ស្ដីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមនិយាយអំពី Xiaomi Mi Mix3 បាទអញ្ចឹង Mi Mix3 នៅពេលនេះគឺមាន RAM រហូតដល់ទៅ 10GB ណោះនេះបើសិនជាយើងមើលឃើញទៅលើការ leak ទៅលើការ rumors នៅលើអ៊ីនធឺណិតមួយចំនួនបាទអញ្ចឹង Xiaomi Mi Mix3 នៅពេលនេះគឺត្រូវបាន confirm ពិតជា RAM 10GB មែនបងប្អូនបាទអញ្ចឹងយើងឃើញថាខាងមុខហ្នឹងក៏មានកាមេរ៉ា plus 2ផងដែរដែលមានទំហំ24 megapixel ដូចគ្នាហើយខាងក្រៅហ្នឹងក៏មានទំហំ20 megapixel បូកជាមួយនឹង16 megapixel ផងដែរនិយាយដល់ RAM 10GB របស់ Xiaomi Mi Mix3 មួយនេះมันមានន័យថារាល់ Xiaomi Mix3 ទាំងអស់មកជាមួយនឹង RAM 10GB នោះទេបាទអញ្ចឹង Xiaomi Mi Mix3 មួយនេះចែកចេញជា3ប្រភេទបាទអញ្ចឹងក្នុងនោះយើងឃើញថាមាន RAM 6GB ជាមួយនឹង memory ក្នុងម៉ាស៊ីន 64GB ហើយនឹងមាន RAM 8GB ជាមួយនឹង memory ក្នុងម៉ាស៊ីន 128GB ហើយនឹង RAM 10GB ជាមួយនឹង memory ក្នុងម៉ាស៊ីន 256GB ផងដែរបាទអញ្ចឹងយើងសម័យមើលទៅ RAM 10GB វាពិតជាច្រើនមែនទែនច្រើនជាងកុំព្យូទ័ររបស់ខ្ញុំនៅខាងក្រោយនេះទៀតផងបាទអញ្ចឹងសួរថាតើដាក់ RAM 10GB ហ្នឹងវាស័ក្តិសមដែរទេឬក៏គេហៅថា overkill ណាវាលើសពេកអញ្ចឹងណាបាទអញ្ចឹងកំណត់របស់ខ្ញុំវាមិនជាបញ្ហាទេបងប្អូនបាទបើសិនជាអ្នកខ្ញុំឃើញអ្នកមួយចំនួនគាត់ comment មកថា RAM 10GB ហ្នឹងវាអត់ necessary ទេវាមិនសំខាន់អីទេណាបាទដាក់ RAM 8GB ទៅបានហើយដាក់ 6GB ទៅបានហើយបាទអញ្ចឹងកន្លែងនេះវាជាការគិតរបស់បងប្អូនទេប៉ុន្តែសម្រាប់ខ្ញុំវិញកាលណា RAM ច្រើនវាក៏ល្អដែរវាប្រសើរជាងតិចបាទដូចទៅលើ Google មាន RAM តែ 4GB តែប៉ុណ្ណោះ iPhone RAM តែ 4GB តែប៉ុណ្ណោះអញ្ចឹងខ្ញុំគិតថា RAM 4GB នេះវារៀងតិចពេកហើយសម្រាប់ទូរស័ព្ទនៅក្នុងឆ្នាំ2018នេះបាទ 6GB អូខេ 8GB អូខេ 10GB វារៀងលើសមែនប៉ុន្តែវាប្រសើរជាងដាក់ RAM តិចណាហើយតម្លៃប្រកបនៅពេលនេះខ្ញុំគិតថាវាមិនថ្លៃដល់ថ្នាក់រហូតដល់ដូចតែពួក iPhone ទេបាទអញ្ចឹង RAM 10GB នៅពេលនេះខ្ញុំគិតថាវាក៏ល្អម្យ៉ាងដែរដែលមាននៅលើទូរស័ព្ទបាទម្យ៉ាងវាជាគេហៅថាវាជាមធ្យោបាយនៃការធ្វើ marketing របស់ក្រុមហ៊ុនមួយផងណាអញ្ចឹងគាត់ដើម្បីឲ្យផលិតផលរបស់គាត់មានការចាប់អារម្មណ៍ខ្លាំងពីគេអញ្ចឹងមានតែគាត់ទាញចំណាប់អារម្មណ៍មួយតាមរយៈដាក់ killer feature មួយនៅក្នុងទូរស័ព្ទរបស់គាត់បាទដូចជា on display fingerprint scanner ដូចជាកាមេរ៉ា3កាមេរ៉ា4ឡើងជាដើមហ្នឹងទៅហើយ Xiaomi Mi Mix3 មួយនេះក៏ support 5G connectivity ផងដែរបាទអញ្ចឹងចំពោះ 5G connectivity មួយនេះខ្ញុំជឿថានៅលើពិភពលោកយើងនេះមិនទាន់ទូលំទូលាយទេមិនថាកុំថាឡើយនៅប្រទេសខ្មែរយើងសូម្បីជានៅប្រទេសជឿនលឿនដូចជាសហរដ្ឋអាមេរិកសិង្ហបុរីប្រទេសគេមានសេដ្ឋកិច្ចខ្លាំង 5G នេះក៏មិនទាន់ដើរទូលំទូលាយដែរប៉ុន្តែក៏វាល្អដែរដែលមាននៅក្នុងទូរស័ព្ទមួយនេះណាព្រោះអីវាក៏ជា killer feature មួយដែរបើសិនជា 5G មកមែនអញ្ចឹងខ្ញុំគិតថាវាជាជំរើសដ៏ល្អវាជាអ្វីដែលល្អដែលយើងមាន 5G ស្រាប់នៅក្នុងទូរស័ព្ទបាទអញ្ចឹងខ្ញុំគិតថា 5G connection នៅលើ Xiaomi Mi Mix3 នៅពេលនេះគឺយើងអត់ទាន់ប្រើបានទេបើសិនជាបងប្អូននឹងបំរុងទិញទូរស័ព្ទមួយនេះនិយាយដល់ processor របស់ Xiaomi Mi Mix3 មួយនេះតាមរយៈព័ត៌មានដែលគេសរសេរនៅលើអ៊ីនធឺណិតនោះបាទអញ្ចឹងគេថាកម្លាំងម៉ាស៊ីនពោះវានឹងមកជាមួយនឹងកម្លាំងម៉ាស៊ីន Snapdragon 855ដែលជាកម្លាំងម៉ាស៊ីនចំនួនថ្មីចេញពី Qualcomm បាទអញ្ចឹងចំណុចនេះខ្ញុំគិតថាមិនចឹងទេមិនប្រហែលជាមិនអាចលឿនដល់ថ្នាក់ហ្នឹងទេព្រោះឯ Qualcomm ក៏មិនទាន់មានព័ត៌មាននិយាយពីកម្លាំងម៉ាស៊ីនចំនួនថ្មីរបស់គាត់មួយដែរបាទអញ្ចឹងកម្លាំងម៉ាស៊ីនមួយនេះឮគេនិយាយតគ្នាច្រើនគ្នាដែរណាប៉ុន្តែយើងគេហៅថាអត់ទាន់មានការ confirm ពី Qualcomm បាទអញ្ចឹងខ្ញុំអត់ទាន់ហ៊ានច្បាស់ថាវានឹងមកជាមួយនឹង Qualcomm Snapdragon 855ហ្នឹងឬក៏យ៉ាងណានោះទេប៉ុន្តែខ្ញុំគិតថាវាលឿនពេកបើសិនជាចេញ Snapdragon 855នេះបាទអញ្ចឹង Xiaomi Mi Mix3 នេះប្រកាសជាកប់ជាងគេហើយតែយ៉ាងណាក៏ដោយការគិតរបស់ខ្ញុំវាមិនអាចមកជាមួយនឹង Qualcomm Snapdragon 855នោះទេបាទអញ្ចឹងគឺខ្ញុំគិតថាវានៅតែមកជាមួយនឹង Qualcomm Snapdragon 845ដែលមាន RAM 10GB មកជាមួយតែម្ដងនិយាយដល់ទំហំអេក្រង់របស់ Xiaomi Mi Mix3 នៅពេលនេះគឺមានទំហំ 6.4 អ៊ីនបាទអញ្ចឹងដែលមានកម្រិតបង្ហាញរបស់វានឹងបានត្រឹម Full HD+ ហើយវាក៏មានបច្ចេកវិទ្យា OLED ផងដែរខ្ញុំគិតថាបើសិនជាគាត់ដាក់ Quad HD ល្អណាពួកឯទូរស័ព្ទមួយនេះគឺជាទូរស័ព្ទ flagship របស់ Xiaomi គឺជាទូរស័ព្ទសេរីកំពូលរបស់ Xiaomi តែម្ដងហើយតម្លៃរបស់វាមិនថ្លៃដូច iPhone ទេប៉ុន្តែវាប្រហែលជារៀងថ្លៃដែរបើសិនជាយើងធៀបជាមួយនឹង Android ផ្សេងប៉ុន្តែមិនអីទេទូរស័ព្ទដែលមានកម្រិតបង្ហាញបានត្រឹម Full HD+ នេះបាទអញ្ចឹងមានន័យថាវាអត់សូវមាន pixel ច្រើនបាទអញ្ចឹងតែកាលណាអត់សូវមាន pixel ច្រើនវាក៏អត់សូវទាមទារថាមពលខ្លាំងដែរអញ្ចឹងថ្មក៏អាចកាន់ជាងទូរស័ព្ទដែលមាន pixel ច្រើនផងដែរចំណុចក្រៅពីនឹងទៀតដូចជា fast charge ក៏មាន wireless charge ក៏មានហើយប្រព័ន្ធការពារទឹកក៏មានដែរប៉ុន្តែមិនដឹងថា IP67 ឬក៏ IP68 នោះទេបាទអញ្ចឹងចំណុចនេះយើងមានតែចាំមើល
cái hai thằng official release tại phần nó bạn chẳng chăm phút ngày bạn chẳng như bao Xiaomi Mi Mix3 mùi ní cứ nơi ngày sai nâng hai bóng bố nơi ngày tìm một phải pram khải đọc em muốn nâng cao bạn chẳng Xiaomi Mi Mix3 mùi ní Xiaomi có bạn chẳng tu sắp đại min RAM đọc chỉ rồi bậc hai và cứ Xiaomi Black Shark 2 bạn đại chỉ tu sắpสำหรับ thờiการ lên game tại một đồ Xiaomi Black Shark 2 mùi ní min RAM đọc chỉ cho mùi nâng cầm năng của sân Snapdragon và bởi sải pram bạn đại chỉ tu sắp สำหรับ thờiการ lên game trên pi cầm hồn Xiaomi tại một đồ phần tay cho tha về chỉ tu sắp สำหรับ lên game phần tay về bạn đã cái hai thằng cầm đặt ekran đôi chia rồi một hình vậy hơn đôi tên năng Razer phone 2 trong lòng tị rồi có đôi tên năng và bộ Rose phone chẳng bạn chẳng tu sắp thì nó cứ chỉ tu sắp đại kê phật mẫu สำหรับ thờiการ lên game phần tay kê miền cái hai thằng indicate game featureในក្នុងនឹងphần tayเอาไว้ได้ไปset ទៅលើ Xiaomi Black Shark 2 មួយនេះបាទអញ្ចឹង RAM 10G ជាមួយនឹងកម្លាំងម៉ាស៊ីន Snapdragon 845តម្លៃរបស់វាគឺត្រឹមតែ$600ចុះក្រោមតែប៉ុណ្ណោះវាធូរថ្លៃជាងគេហៅថា Razer phone ឬក៏ Asus ROG phone ទៀតផងបាទអញ្ចឹង Black Shark 2 នៅពេលនេះគឺមានវត្តមានជាផ្លូវការហើយប៉ុន្តែយើងមិនដឹងថាវានឹងមកដល់ប្រទេសខ្មែរយើងនៅពេលណានោះទេហើយខ្ញុំក៏សូមបន្តនិយាយអំពី Xiaomi Black Shark 2 នេះដែរគាត់ចង់ប្រកាសថា Xiaomi មានទូរស័ព្ទដែលមាន RAM 10G រួចមកហើយក៏ជាក្រុមហ៊ុនទី1នៅក្នុងឆ្នាំ2018នេះដែលគាត់បានបញ្ចេញទូរស័ព្ទដែលមាន RAM 10G បាទអញ្ចឹងនៅថ្ងៃទៅមុខទៀតប្រហែលជាអាចមាន OnePlus បាទឬក៏ Samsung ឬក៏ក្រុមហ៊ុន Android ផ្សេងទៀតបាទអញ្ចឹងនៅថ្ងៃនេះខ្ញុំសូមនិយាយតែប៉ុណ្ណឹងហើយខ្ញុំនឹងធ្វើវីដេអូមួយដាច់ដោយឡែកអំពី Xiaomi Black Shark 2 មួយនេះបាទបើសិនជាបងប្អូនចាប់អារម្មណ៍ហើយទូរស័ព្ទមួយនេះក៏គឺជាទូរស័ព្ទល្អបំផុតសម្រាប់ធ្វើការលេងហ្គេមបាទអញ្ចឹងខ្ញុំនឹងសូមធ្វើការ select ទូរស័ព្ទដែលល្អបំផុតសម្រាប់ធ្វើការលេងហ្គេមតែម្ដងបាទឧទាហរណ៍ដូចជា Asus ROG បាទ Razer phone 2 ហើយនឹង Xiaomi Black Shark 2 មួយនេះបាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ចែករំលែកទៅដល់អ្នកទាំងអស់គ្នានៅថ្ងៃនេះសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តហើយបើសិនជាចង់តាមដានជាមួយខ្ញុំអីសូមកុំភ្លេចជួយចុច Subscribe ម្នាក់មួយមកហើយ Like បើសិនជាចូលចិត្តឬក៏ Dislike បើសិនជាមិនចូលចិត្តមិនអីទេវាជាការគិតរបស់មនុស្សយើងគ្រប់គ្នាទេបាទអញ្ចឹងបើសិនជាមានសំណួរពាក់ព័ន្ធអីក៏អាចដាក់សំណួរនៅខាងក្រោមផងដែរបាទអញ្ចឹងនៅពេលនេះខ្ញុំគិតជម្រាបលាបងប្អូនទាំងអស់គ្នាប៉ុណ្្នឹងសិនបាយបាយ